con ôn dương tình tay kia thôi. Bánh kì lô, xe kì lô, viên đẹp bơ khói mà sang như thế hoài tay. Ui, cái gì đó? Mà, hay, đất nát ai? Ui, ngoa phải xay cà phê, chứ lúc anh. Lạc lạ mà. Mẹ hông, mà nè mẹ. Mẹ anh tìm bông. Ôi, bà làm ngày nay dương sạch bài chết đi, dì đi sạch bài nó nọ. Dì nó sạch bài mấy chân băng tạch dân chút. Ôi, mắt bà làm khoan mà. ប្រហែលឡូកាន់ថ្មប្រហែលអត់បានទេបងគណៈកម្មការណែឈាមខាត់មកខាងនេះឈរមានអរែងរបៀបរៀបរយសម្ដាប់ធ្នាប់សង្គមតែផងមើលចិត្តគណៈកម្មការយកចិត្តដល់ណោះស្អីស្អាតមកបានពូនាងឯងនឹងកញ្ចាស់ឯងនៅណោះទៅស្បែកស្បែកបើចាប់ទាញយឺតដូចកាយស៊ូយ៉ាងកុំមកមានចាស់ចាំមើលដល់ពេលអត់ទេមហោចាញ់វោទៀតណាអូនឹកអញទៅកៃលោជាប់នៅលើកោះផែមួយឆ្នាំដាច់ខ្លាំងបានអាចទៅរួចអេចាំមើលថាជាប់នៅលើកោះបំនាមខ្ញុំត្រូវបាំងជាងគេចាអូយដាច់ខ្សល់ហើយលោកអើយណែណែរួចមកជុំគ្នាហើយណែណែចាជុំហើយជុំមកហើយហ៎ពីតាមពោមកណាម៉ាក់ធីទេឆ្លើយមើលញ៉ែម៉ែស្រីភេទអោអង្ការសិទ្ធិស្ត្រីហើយមើលផលៗពីមើលញ៉ែស្រីភេទយើងណាម៉ាក់ធីទេអូសបលឆ្លើយស្រីស្អាតតែនាងមកណាមកអោបើសាក់សាហោតោណែមិនចេះគណៈកម្មការនេះស្រីភេទណាអូអូយមើលនាងនោះលេងផ្សិតមែនអូចុះក្បាលនេះក៏ចម្រោះពណ៌ធម្មជាតិមែនហ៎ធម្មតាស្រីកលិបចឹងហើយអូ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 យស្រីហេចាស់ឲ្យនឹងចាស់ស្រីចាស់នេះហ្នឹងឆ្លើយណៃអ្នកពិការហ្នឹងស្ទាបល្ងាចមិញស្រាប់ដាច់ប៉ាត់នៅនឹងត្មងអូខេអីឃើញសក់បែបយ៉ាងហើយបងចេះខ្មាស់គេស្រីអីចឹងឯណោះតែខ្ញុំសុំសួរតិចបងបងស្រីខាងនោះសដំមួយឬមួយតពីរចា២ចាឃើញតែមួយចឹងអូយមកភ្លេចយកអង្គលមកជួយប្រែកឆ្លើយខាត់សុខីណែណែស្ងៀមមើញ៉ែញ៉ៃញ៉ែញ៉ៃហើយខ្ញុំសុំសួរបងស្រីនេះបន្តិចមើអូយអត់មានផ្នែកផងមកប្រឡងដែរអីចាអត់មានផ្នែកផងណាមកប្រឡងអត់មានផ្នែកមើលមិនឃើញជ្រុះ100ដុល្លារមើលរើសតន់គេខ្ញុំទេអើសឹកលើញ៉ាគេសរសៃអូយណែហ្នឹងហើយផងឯងមើលណោះមើលខាត់សខេមមកបង្ហាញកផ្លូវអីកផ្លូវខ្មៅជាងពួកយើងហ៎តែមហួចទេកពើខំលែងមុតហើយតែមកពីកពើទៅអត់ខ្មៅមែនទេសាច់ខាត់សខេមដូចសាច់គោវាស្ងោ5ថ្ងៃអត់ថយណែបាយយីប៉ិនេះណែហងឯងមើលណែស្អីអសុននារីមរិកាមកបើកពីញរិទ្ធថៃបើបាយលោកអត់ឯងមើលមកបោះប៉ណ្ណឹងគេថាតែពីញរិ
ៀងនេះអូនស្នាចាំកាមើលគាត់គាត់នឹងថាអីអូននេះស្ងៀមបិទចម្ពោះខ្លះតែមើលស្អីចាំគណៈកម្មការគេនិយាយហើយចាំនិយាយតាមក្រោយគេហើយសុំជួនចូលមកអញ្ញាអញ្ញាញ៉ៃញ៉ៃស្អីឆ្លងឆ្លងម៉ានណាស្អីគណៈកម្មការហ្នឹងស្អីក្បាលមើលផ្សិតកញ្ចោហើយគេឆ្លងមកគណៈកម្មការទៅអីហោះបើផងហើយស្អីស្អាតមកចិត្តគណៈកម្មការពួកញ៉ៃឯងទៅឈរហ្នឹងយប់នេះមិនទៅចិត្តតែអាកញ្ជ្រោកយប់នេះធំមកឆ្អាបឆ្អាបចាំមើលទៅចេញទៅក្រៅប្រាប់ហើយម៉ាសំឡេងសំមើលមកទីម៉ាម៉ាដែរអូយគណៈកម្មការមើលថ្មិញពីរជួរហ្នឹងហើយគេក្រាន់បាក់ចាហងគួយមើលគួយឯងឡើងមកអូយកុំគួយចាំហៅឲ្យសោះជំរាបសួរគណៈកម្មការវ៉វ៉ថតគណៈកម្មការមកប៉ោះហ្មងទៅចាំឯងទេចុះទៅក្រុមឈ្មោះអីបិចសូរិយាបផាភួងអូស្អីពេជ្រសូរិយាបុផាភួងចាដាក់ឈ្មោះមិជ្រួញមិជ្រួញអេពេជ្របុផាបុផាភួងមុខមើលកលាអុកទៅហើយហ្នឹងស្អីថាចាញ់ជាខាងគ្នាឯងក៏មកបង្អាប់គ្នាបង្អាប់គ្នាឯងចឹងមុខកលាអុកអីហ្នឹងហើយមុខគេស្អាតណាស់គេស្អាតណាស់មុខគេសពោចមុខគេអាយុប្រហែលចា8 10ចាហ៎8 10ងាប់ហើយអាយុអង្ធូងាប់ហើយអាយុ18ចាកុហកទេហ៎ចាអត់កុហកទេពិតត្រង់ហ៎ចាច្បាស់ឲ្យត្រូវគ្រប់ងាប់មើល57អាប្រកាច់នេះអាពេលច្បាស់ឲ្យត្រូវគ្រប់យុ18អាយុ57អូយគេជ្រើសរើសបបកញ្ញា57ហើយមិនក៏មិនទៅវត្តទៅវ៉ាឯប្រឡងផ្នែកចាស់ចាស់ចាអូយជាងបាត់អីស្វារំមុនខីអចឹងបាលៀងដូចស្វាបានខោចង្គុយចាប់បែចានៅមិនទាន់ដឹងទេអានេះឈ្មោះអីកជោកអូឆ្លើយហៅគេកជោកអើបើថតតែមិនតាន់ដឹងឈ្មោះហៅជាជោកសិនទៅហៅគេស្រីអូនស្រីអូនណាមកគេហៅស្រីអូនណាស្រីអូនអើយតាស្រីអូននេះណាស្រីទៀតទៅស្រីទៀតរៀងនាងឯងមើលសថតដល់ណែមិនមកបង្អាប់គ្នាណាឈ្មោះអីអើវាបង្អាប់បានចាំមើលដល់វាវិញចាំមើលគេយើងបង្អាប់វិញរៀងនាងឯងណាបើយកល្អយកក្បាលចុកកងជើងដឹងស្អីទេហងណែរៀងនឹងប្រាប់មកហើយទៅបើមានកូនមិញពិបាកកើតណាស់អូយកូនប្រាំដល់បាយចាឈ្មោះអីបែរមុខទៅណោះធំក្លិនអាខ្មោះទៅកោអូសវ៉ែលហើយកោអូសវ៉ែលមេសបួយមិនអន់ណឈ្មោះអីសូនញ៉ាំខ្ញុំហ្នឹងហើយឈ្មោះប៊ូនីឈ្មោះប្រេស៊ីលអីប្រេស៊ីលមើលដាក់សំជើងហ្នឹងឯងខ្មៅពីក្រុមដល់លើប្រេស៊ីលសូស៊ីលស៊ីលអាយុម៉ែនអាចចូលឆ្នាំហ្នឹងអាយុ16បាត់ឲ្យងាប់ចោលម៉ែចោលអើម៉ែឲ្យខ្ញុំងាប់អស់ហើយអើស្បត់ទេអណាយៀនស្បត់47អាងប់ចិត្តមកវៀងបងតែប្អងវៃងល់ឈៀងបាត់អីឆ្នាំអូន16ចាបាទបានទៅយកងៀបលៀងអ្នកកម្មការស្រីអូនឈ្មោះអីស្រីអូននេះសូបអូនញ៉ាំមុនទៅឈ្មោះស្រីអូនមុនចាងខ្ញុំនឹងខ្ញុំឈ្មោះខ្ញុំព្រោះជាងគេស្អីអូនឈ្មោះអីខ្ញុំឈ្មោះណែប៉ែអាសងណែខ្ញុំឈ្មោះប៉ែអាសងប៉ែអាសងបងអាសេហ៎ហ៎ឥឡូវខ្ញុំអត់ពេញចិត្តទេខ្ញុំឈ្មោះរំផឹងរំផឹងណាអាចដាក់បានតែដល់ប៉ែអាសងប៉ះសិទ្ធិគណៈកម្មការព្រោះគណៈកម្មការនឹងវាមានឈ្មោះកតុយចុងក្រោយសេអូយអាចនឹងអស់សំទោសបងគណៈកម្មការឈ្មោះអីរំផឹងហ៎ចាអឺស្អីអូនខាងនេះ
អាចមកគួរច្បាស់យកគណៈកម្មការឲ្យពិនទុណែកក់មុន150អូយលោកអើយហេហើយឯងមើលអូអូហើយស្រីគណៈកម្មការផតតែអញ្ចេះទៅប្រហុកត្មងអូយស្អីណាចានាងខ្ញុំច្បាច់ណែនោះអូអរំផឹងមកច្បាច់ក្រួយណែខាត់សខីមពួកខីមយ៉ាងហ៎ឲ្យ50ពិន្ទុចូលអូយអរគុណបងគណៈកម្មការអេសេរំផឹងស្រីអូនយុមែនខ្ញុំអាយុ5ហេ5ស្អីកុំហៅយូរពេកយុយរោមអើណែនេះដាក់ថាចឹងណែអ្នកក្មេងចឹងមិនត្រូវអាយុ5ទេដាក់តាមគណៈកម្មការ19ឆ្នាំអូយអត់ខ្លួនឯងគណៈកម្មការណែស្រីអូនជិងបាត់អីអូយអាគណៈកម្មការរបបកម្មទេណាហេផ្លែស្ងៀមមកស្រីមិនឆ្លាញ់ឲ្យអញចេះឆ្លាញ់ក៏បាយចេះចេះចេះមិនស្រីទេហ៎នាងខ្ញុំដាក់បង្ហាញម៉ូតបង្ហាញម៉ូតហ៎ស្រីឯងប៉ុន្តែស្រីនាងឯងនោះស្រីកញ្ចាស់អែកញ្ចាស់អែកស្រីហើយសឹកដៀលយកកញ្ចាស់អញ្ជើខោចកណោតនៅកណ្ដាលកោះមួយឆ្នាំមើលបើស្រីឯងត្រូវប៉ាន់ទៅហ៎អូយគេនឹងថាអេអេណាដល់ពេលនោះចាំអញគិតទៀតស្រីអូនមានប្តីណែនៅឯអូយណៅឯអូចាបានមួយនៅទាំងថាអត់ទៀតស្រីអូនស្រីពៅស្រីពៅនេះស្រីអូនស្រីពៅចាស្រីពៅឈ្មោះអីស្រីអត់ឲ្យសបត់ទេឈ្មោះខាសុខឹមប៉ុន្តែឥឡូវដោហើយខាសុខឹមហ៎ចាឥឡូវដោហើយដោតាក់ឈ្មោះអីវិញឈ្មោះមីតងៅអូយសំអីសំអីអានេះសំបកគេសំតងៅនឹងត្រូវហើយមកមកកែខ្នោអូនមកណាកកកែតងៅនឹងកាក់គេនៅតូចអពុកគេកោចុកឲ្យហើយវាសងហើយកងោងោតែបិទគេឈ្មោះខាត់សខីមហើយរាក់ស្មីដល់នាំខាត់តងោណាចាហើយសងពាក់អេណែអុយកុំមកនិយាយចឹងណែកុំមកនិយាយមើលងាយចាចឹងណាខាត់សខីមចាំខ្លាំងច្រឡេណែណែស៊ីមញ៉ែញ៉ៃញ៉ែញ៉ៃមកគណៈកម្មការនឹងស៊ីមីតងោលឹងហើយណែខាត់សខីមកម្មការមើលឡេខាត់សខីមហើយរាក់ស្មីលោកអើយអត់ចាំឃើញទេធ្លាប់កបាល់កាពាក់ខ្ជិះនេះវាពាក់ផ្សិតអស់ហើយចាយើងយើងផ្សិតបាញ់ដើមបេចឹងហើយគេកញ្ញាអន្តរជាតិឥឡូវសាកមើលទៅគណៈកម្មការហៀនក្បែរហ្នឹងសពួកនេះករាយយន់មើលទៅបញ្ចប់កំឲ្យពួកអស់ហ្នឹងសម្លឹងកៃលោវាមិនដាល់ឲ្យធ្លាក់ក្របផ្នែកពួកវាហើយយើងមិនបានស្រីពៅប្រមប់អីប្រមប់ហ្នឹង16អ្ហ៎កុំកលាស់បាក់ស្ដាប់ដល់មួយឆ្នាំណែស្រីពៅជិងបាត់អីសុខតិគីមខ្ញុំហ្នឹងឯងជិងបាត់ខ្ញុំមិនសុខចិត្តទេខ្ញុំមិនសុខចិត្តទេចាអូបានសុខចិត្តទេចាដល់ខ្ញុំហើយនាងណែចាំគេហើយស្រួលបួសិនណាប្រញាប់ទៅមកមិនគេស្អីគេឆោយអើយខ្ញុំណាស់គាត់និយាយឲ្យឈ្មោះពេញឈ្មោះអញផងអូយបងស្រីណាឈ្មោះកថាយអ្ហ៎ខ្ញុំថ្ងៃមុនលឺសោកគេហៅគាត់មីក្អែកមីក្អែកចាំក្អែកតាកប់សោះអាចូលមកពួកព្រៃដើមពោណែពួកយើងព្រៃដើមពោហើយចាំព្រៃណាតាក្ហមកមិនដាច់យើងកាច់កកហត់ឈាមទាំងស្រក់ត្មងហើយឈ្មោះអីដែរនាងឯងចាណែគណៈកម្មការសួរឈ្មោះនាងអូនហាក់បីដូចជាមិនដែលមើលទ្វីវីទេស្អីគេទ្វីវីទូរទួអូហ្នឹងឯងទូឯងព្រៃដែរហត់ឈាមគេនោះហើយស្អីរំផឹងចាចាចាខ្ញុំទៀតអីស្អកអីហ៎ឈ្មោះអីចាណែមិនអាចខ្ញុំដាក់មកណែឈ្មោះណែណែសាក់សុសៃកំហៃអាគីពេជ្រសកលីស៊ីខ្នោទៀតភ្លើងហ្នឹងឯងពេជ្រថ្មិញដៃអូថ្មិញដៃឯងស៊ីខ្នោតែភ្លើងថ្មិញដៃទេការកណាត់ខ្ញុំហ្នឹងម៉ែខ្ញុំក៏ឃ្លានក៏ចង់ហ្នឹងក៏ឃ្លានខ្នោទៀតភ្លើងអូបាទខ្ញុំកើតមកដាក់ឈ្មោះស៊ីខ្នោទៀតអយហ៎ចាចាចាំបានមុខទៅតែភ្លើងបុកគ្នាឆ្លើយបុកមួយគណៈកម្មការហ៎សាក់សុសៃហៅកឆយហ៎ចាចាគេតងន់ពោះឯងតងន់ម្ធងអាយុមែនចាណែអូយសួរអាយុនាងអូនមិនមើលណាមើលពាក្យទៅមើលហេ
ឲ្យមើលតាគៀមិនដឹងបើវាស្មើលើស្មើក្រោមទេហ៎មិនក៏ស្មើគេមានតាគៀបតាគៀតែឡានេះងាប់ហើយនិយាយចាអាយុប្រហែលចាណែ8 10ឆ្នាំថ្មីនេះចាមានស្បត់ដល់បើកឡានបុកស្ពានជួយយវ៉ាទេឲ្យស្បត់ឲ្យងាប់ម៉ែឪហែងទៅអីស្អីរស់ស៊ីស្បត់ស្អីរស់ស៊ីស្បត់ដល់ងាប់ពេលឲ្យស្បត់ហ្នឹងងាប់មកពូចអើឡើងប្រាក់ធំមកមិនស្បត់ទេ42ចាបាត់ទៅត្រាច់ឈាមបាត់អីចាអូខាងផ្នែកបុរាណចាចាប្រពៃនេះលខោនមកសាក់យីគេអឺសັບសັບបែបយ៉ាងលក្ខនឹងលក្ខចាអូចឹងហ៎ចាចាហើយធ្លាប់មានប្តីម្ដងណែមានប្តីស្អីមើលតាគៀកទេហ៎គៀលយកបាក់មើលអើសុំចេញណូទីដើម7ចាឥឡូវផ្លាស់មកដើមចេកវិញហើយភ្នែកបើកធំនេះមើលភ្នែកបើប្រមាណទៀតមើលភ្នែកប៉ុណ្ណឹងឈួតទេអ្ហ៎ភ្នែកតូចសន្លប់ទៀតណាមើលសន្លប់ដើមមានកូនភ្នែកណាឈ្មោះអីចិត្តឆឹងចាឈ្មោះអីឈ្មោះហ្នឹងហើយវែងតិចប្រវែងណាទៅបច្ច័យបរិញ្ញពិនរ៉េកេតមយូរ៉ាបច្ច័យជិះស្ដារសាលាលេខ5ចាសហាយម៉ាប៉ុន្តែបើស្រួលចាំហៅអាយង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 ឈ្មោះវៀតណាមហ្នឹងចាសវៀតណាមវៀតណាមឈួតទេហ៎ហើយមកពីណាមកប្រឡងណាណាអុយមកពីណាមកស្រុកកំណើតណាណានៅហូយ៉ាងកញ្ញុំចាអ្នកខ្ញុំដើរប្រឡងរបស់កញ្ញា United States ចាអូនៅ United States តោះសហរដ្ឋអាមេរិកអូលោកបិចធ្លីពួកញាជាគោតិចសាសមីស្តាឡាបាម៉ាចោចាផ្លរដាសិនប្រេននីស្កោចាអូម៉ូតូទៀតអត់ងាប់ហើយអាមេរិកឡើងម៉ូតូជាម៉ូតូឬស្ពានសិនប្រេននីស្កោអូទៅប្រឡងគ្រប់រដ្ឋទាំងអស់អាយុប្រហែលចាអាយុប្រហែលឲ្យស្បាត់ស្បាត់ហើយអាចកំសន់ណែមិនតែប្រាប់វាត្រង់ហ្មងឲ្យស្បាត់ណាចាប្រាប់ឲ្យត្រង់មកបំខ្លាចបំចង់ឲ្យស្បាត់ចាឲ្យស្បាត់អើស្បាត់ហើយសាកមើលហ្នឹងឯងប្រាប់មើលមើលបើមិនឲ្យស្បាត់ទៀតណែនៅស្រុកខ្មែរណាប្រអងដងកាខ្សែ4 ខ្សែ4ចាមានប្តីណែអត់មើលមិនធូងទេហ៎បាទហើយអត់ត្រីមានប្តីអត់មើលធំចាអត់មើលនេះចេះស្មាគេអូយសត្វមានដៃចុះស្មានពួកហ្នឹងលឺដោយពួកយើងហ៎ទៅមិនរួចទេស្អីតែដាក់ឈ្មោះអត់ទេការពិតគេនៅស្រីនយ៉ាងហើយរបស់អីដែលថារឹងអញ្ចឹងវាល្អស្រីនជាបាត់អីចាមានក្រៅអីពីបាត់កៃលឿងវៀតណាមអីលឿងបានអង្គុយសុំជើញបេក្ខជនទី1ស្អីពេជ្រសូរិយាមកអើយសុខសប្បាយដាក់ឈ្មោះសូសិនអើយដាក់ឈ្មោះដាក់ឈ្មោះកញ្ចាស់ឆ្លៃចាប់នេះទៅអូយអែខកស្ដាប់បាទអីពេជ្រសូរិយាបំផាភួងអីហើយខ្ញុំដាក់ឲ្យចាបិចសូយ៉ាបបាភួងហើយប្រជួយអើយណាមកមកអាចនិយាយអស់ហើយចង់យ៉ាងចាច្រៀងបាត់ស្វារំមុនខីចាអាប់ភ្លេងអូយយកមីក្រូសិនចាស្អីតាធៀងជើងមកតាធៀងហូចមកច្រៀងហេកមកស្រែកការមកច្រៀងចាអូច្រៀងឯងគ្មានព្រោះមិនតិចសោះអញ្ចឹងនាងពេជ្រសូរិយាបុប្ផាភួងហើយឆ្នេះចាប់
បានប៉ើទៅបានហើយអូយប៉ើមើលអាដាណោះលះលឺសោកពាកនៅកញ្ញាប្រេស៊ីលជាងបោះឆ្នាំអូន6កាលកជិលឲ្យលក់ងាប់ហើយតាមអូន16ឯអាយុដល់រែង44ហើយហ្នឹង47កុំនិយាយប្រកាច់គេ47ចុះកញ្ញាប្រេស៊ីលបានខ្ទាតចាត់ចែងបើទៅបានហើយឈានចូលសន្សំសន្សំនៅកញ្ញារាំភិនបាត់បង្ហាញមកទៅផ្ទះកម្មការឲ្យបន្ទុកកក់មុន100បន្ទុកភ្លេងមកពេលនេះត្រីនាងញញឹមឲ្យហៅគណៈកម្មការគណៈកម្មការឡើងសំសរុបក៏ឲ្យមុនគឺ20000បាតូបាច់ធ្វើគណៈកម្មការឲ្យថែម150បាតូទៀតនិយាយតាមពូមកបាច់ធ្វើគណៈកម្មការសូមបាតូរាំភិនបានសន្សំសន្សំទៅហើយឈានចូលមកដល់បាននាងខាត់សឃីមហើយតែស្មីបានចូលខ្លួនបោកបង្ហាញនៅលើវេទិកានេះសុំទៀតអរម៉ាដូតាមរយៈបងខ្ញុំមិនសុខចិត្តទេឆ្ងាយហើយឈានចូលដល់ពួកព្រាយដាំបោសាសូសាយកំហៃអគីពេជ្រករីស៊ីក្នុងអតីតភ្លើងហើយកឆយភ្លាក់ទៅសុខបោកមកដល់លេវេតិកាជាបាត់បុរាណ
ញ៉ែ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 សំបន្ទុកដល់ឈៀងបាត់ឆ្នៃបាត់ម្ដងទៀតអូនផងប្រញាប់ណាស់បងអូនកាត់មកស្បាយតែងាអាណាប្រុកបច្ចារីអូយតែណាស់ហើយអូនច្រៀងមិនរួចទេវាដាក់ខ្សែចាគណៈកម្មការឆ្លើយណាស់មិនមែនថាមកពីសម្លេងយើងខ្ញុំមិនចាឥឡូវដូរមកបត់ទៀតទៅមិនទេវាដាក់ត្រង់ទ្វារឲ្យយើងបានបានអញ្ចឹងបានហើយអូនៅមានបត់អីទៀតណាជៀងទៅដល់សាក់រត់ផងណាឆ្លើយណាប៉ិនអីទៅគណៈកម្មការប៉ិនក៏ជាប់ដែរចាចាខាងផ្នែកបុរាណសាក់សូស្អីក្នុងឆែកសាក់សូស្អីមហាគីពេជ្រនេះស៊ីខ្លាតែព្រឹងហើយក៏ឆយបានបានព្រះទឹកយ៉ាងខ្ចាយទៅបាត់ហើយឈានជើងមកដល់ស្អីនាងឆៃទៅប៉ិនរ៉េតកែមយូរ៉ាមចិត្តចេះស្លាប់ដល់លេខ5អូវេញាហើយគេយំចាមកឈៀងនៅបាត់កៃលឿងអូយងប់អីស្អីអូនណាស់ឈាមស្អីបើណាស់ឈាមណែអញ្ជើញពេជ្រសូរិយាបុផាភួងអូអំបន្ទុសាច់ខ្មៅអត់មានពាក្យសូមជើងពាក្យស្បែកជើងអត់ព្រមសូមបន្ទុមកជ្រួញសូមបន្ទុទៅអីវាសក់ក្បាលហើយមានក្បាលរបៀបត្រឹមត្រូវឲ្យ50ពិន្ទុសាយកខេកខប់និងសូខ្លាំងដកពិន្ទុសូមពិន្ទុវិញសរុបពិន្ទុសូមកដកសញ្ញាសូមសូមហើយ
មើលដំណើរអញ្ជើញញ៉ាំប្រេស៊ីលកញ្ញុំហើយយើងជាប់ហើយណាញៀបសួរបងគណៈកម្មការបែរទៅណោះអូសដងតាមកខាងសដងអើយបងច្លាតអញ្ចឹងបែរនេះសដងច្លាតចោកពិនទុរៀងដូចក្បាលដាច់រង្វាន់សងពិនទុម៉ែអូនបកកើតមកអញ្ចឹងដល់រៀងណាស្វែលនិយាយនិយាយឲ្យគណៈកម្មការសងពិនទុខ្សែកមានមាសពាក់អញ្ចឹងអាចឲ្យបាន80ពិនទុនិយាយនិយាយឲ្យលើកសពគេដល់ពិនទុវិញសោះពិនទុសរុបពិនទុក្រកសញ្ញា00ពិនទុបានដាក់ខ្ទឹមដល់ដែរគណៈកម្មការពុកអលួយនេះគណៈកម្មការពុកអលួយសូមពិនទុរាំផឹងស្រីអូនចាហើយនឹងស្រីបៃសរុបពិនទុពីរនាក់នឹងថ្មងហើយកុំឲ្យយូរសំលៀកបំពាក់សិតស៊ីតាមអន្តរជាតិមកលៀនពិនទុអូយយើងបានច្រើនណាស់ចូលចិត្តគណៈកម្មការបង្ហើក្លិនក្រអូបដល់គណៈកម្មការបានមួយសែនពិនទុយើងជាប់ហើយរីករាយជាមួយគណៈកម្មការបានមួយលានពិនទុសរុបពិនទុបាន6លាន68,000ពិនទុតែប៉ុន្តែយើងមានណាអង្គនោះថាតែកញ្ញាសាក់សុសែងមហាគីពេជ្រគិរីស៊ីខ្នាតេវិញថាកឆយចាជំរាបសួរចាគាត់ណាដាមកចិត្តគណៈកម្មការនិយាយជំរាបសួរសូនពិនទុសដំណែ1សូនពិនទុសដំ1ឯងសដំ2មុខមើលរងងមុខមុខដូចព្រះអង្គវត្តចពោះក្អែកសូនពិនទុអោព្រះឯងព្រះគាត់តែមុខដូចព្រះអង្គឲ្យសូនណាឆ្លើយអត់ដឹងនរុអវិជ័យទេសំលៀកបំពាក់យកសម្ពុតដែលជារបស់ខ្មែរមកកាត់សំលៀកបំពាក់ត្រឹមត្រូវឲ្យ300ពិន្ទុពីកបោកត្រឹមត្រូវថែម50ពិន្ទុវិញញញឹមអត់មានត្រេកអរក្នុងការឲ្យពិន្ទុដកវិញសូមពិន្ទុសៃអូនពីរនាក់សើចសប្បាយរីករាយបានមកលៀនពិន្ទុខ្លះឯងមិនកំដៅទៅសរុបពិន្ទុឲ្យឯងសូមត្រកសញ្ញា004ឡងសូមជើញឆែកចលឹងពិន្ទរ៉េតកេងយូរណាស់ហើយក៏យំឈៀមបាត់កៃលឿងលឿងសំលៀកបំពាក់ញ៉ែញ៉ៃចេញក្បាលផ្សិតងាប់សិតសិតអបសូមពិន្ទុពីយកវាយតាយកវាយតាសៀបៀកខ្លីបានពួនពិន្ទុពួនពិន្ទុសក់ក្បាលញ៉ែញ៉ៃញ៉ែញ៉ៃមើលពិន្ទុមកលៀនពេលទូមិនចាំមកគណៈកម្មការទៅបាយហើយអ្ហ៎ញ៉ៃឆោយកឆោយបានមកហើយលៀនពេលទូណែមកបាយហើយបាយជួយមកមកតលេសាពេលទូមកតលេសាពេលទូបុកគណៈកម្មការបានមកទលេមេកុកពិនទុអាយុឈឺឯងមើលទៅឲ្យមួយលេខមួយមេឃមួយដៃពិនទុមកទៅរកកន្លែងខ្លីសិនមកទៅចាប់តែម្ដងបាទមកតងក្រុមជាតិសម្ដីនឹងកាយវិការត្រង់ណាមកសុំរំក៏សូមជាស្ថាយផងដែរនឹងសូមថ្លែងអំណរគុណមកជ័យជ័យទាំងអស់ដែលជាពិសេសបងប្អូនបាទនិស្សិតខ្មែររួមនៅសហរដ្ឋអាមេរិកបាទអញ្ជើញពរឲ្យសុខភាពល្អសំណាងល្អជួបផ្ទះទៅពុទ្ធពរប្រាំប្រការមួយអាយុវណ្ណៈសុខៈពលៈនិងបរិធានៈកំបីគ្លៀកគ្នាឡើយនឹងសូមជម្រាបលាបាទ